ក្រុមអង្គការសង្គមស៊ីវិលនិងសមាគមជាង20បានស្នើឲ្យរដ្ឋាភិបាលកម្ពុជាបន្តនិងពង្រីកវិសាលភាពនៃការជួយប្រជាពលរដ្ឋដែលរងគ្រោះដោយសារជំងឺ COVID-19 ជាពិសេសអ្នកធ្វើការក្នុងវិស័យសេដ្ឋកិច្ចក្រៅប្រព័ន្ធដើម្បីធានាជីវភាពរបស់ពួកគេនេះបើតាមសេចក្តីថ្លែងការណ៍រួមរបស់ក្រុមអង្គការសង្គមស៊ីវិលនិងសមាគមមូលដ្ឋានចំនួន22ស្ថាប័នដែលធ្វើការក្នុងវិស័យសិទ្ធិមនុស្សវិស័យការងាររួមទាំងអ្នកប្រកបរបរផ្លូវភេទអ្នកធ្វើការក្នុងវិស័យសេវាកម្មសាននិងកម្មករក្នុងវិស័យកាត់ដេរជាដើមស្ថាប័នទាំងនោះមានដូចជាសមាគមមណ្ឌលព័ត៌មានកម្មករអង្គការលីកាដូសមាគមអាត6អង្គការ Action Aid កម្ពុជានិងមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាជាដើមនៅក្នុងសេចក្តីថ្លែងការណ៍ចុះថ្ងៃទី17ខែមិថុនាពួកគេបានស្នើសុំរដ្ឋាភិបាលបន្តយកចិត្តទុកដាក់និងពង្រីកជំនួយដល់កម្មករដែលធ្វើការទាំងក្នុងនិងក្រៅប្រព័ន្ធនៅសេវាសាធារណៈដែលជាតម្រូវការមូលដ្ឋានដូចជាសេវាសុខភាពសាធារណៈជំរកទឹកភ្លើងបញ្ហាជីវភាពដោះស្រាយបញ្ហាកើនឡើងនៃការប្រើប្រាស់អំពើហិង្សាគ្រប់ទម្រង់និងការកេងប្រវ័ញ្ចអំឡុងពេលរីករាលដាលនៃជំងឺ COVID-19 ពួកគេថាបញ្ហាជំងឺ COVID-19 បានប៉ះពាល់លើកម្មករក្នុងវិស័យកាត់ដេរអ្នកប្រកបរបរផ្លូវភេទនិងប្រជាកសិករកម្ពុជាសេចក្តីថ្លែងការណ៍ឲ្យដឹងថាអ្នកធ្វើការក្នុងវិស័យទាំងពីរនេះបាននឹងកំពុងជួបប្រទះបញ្ហាមួយចំនួននិងមិនទាន់ទទួលបានដំណោះស្រាយនៅឡើយពិសេសលក្ខខណ្ឌការរស់នៅអំពើហិង្សាការកេងប្រវ័ញ្ចការរើសអើងព្រមទាំងការគាំទ្រនៅមានកម្រិតបញ្ហាប្រាក់ចំណូលនិងការងារដែលមិនមានសុវត្ថិភាពដោយសារប្រភេទការងាររបស់ពួកគេបាទតាមសេចក្តីថ្លែងការណ៍អង្គការទាំងនោះបានរំលឹកដល់ការផ្តល់ប្រាក់ឈ្នួលចំនួន $40ក្នុងមួយខែដល់កម្មករកាត់ដេរនៅវិស័យទេសចរណ៍ការផ្តល់ប្រាក់ឧបត្ថម្ភចំនួន160,000 រៀលចំពោះកម្មករដែលរស់នៅក្នុងតំបន់បាក់ទប់និងការឧបត្ថម្ភសាច់ប្រាក់ដល់គ្រួសារក្រីក្រតាមរយៈប័ណ្ណសមត្ថៈឬប័ណ្ណក្រីក្រនិងការផ្តល់ស្បៀងអាហារដល់ប្រជាពលរដ្ឋការស្នើសុំរបស់អង្គការសង្គមស៊ីវិលទាំងនោះមានដូចជាសម្រួលមិនមានការបង់ថ្លៃបន្ទប់ជួលផ្ទះជួលរួមទាំងថ្លៃទឹកនិងភ្លើងក្នុងរយៈពេលរងផលប៉ះពាល់វិបត្តិជំងឺ COVID-19 ពន្យារពេលសមបំណុលទាំងប្រាក់ដើមនិងការប្រាក់ពីស្ថាប័នហិរញ្ញវត្ថុទាំងអស់រួមទាំងអ្នកចងការប្រាក់ឯកជនរហូតដល់មានការងារដូចធម្មតាវិញពួកគេស្នើឲ្យក្រសួងសុខាភិបាលពង្រឹងនៅការផ្តល់សេវាសុខភាពសាធារណៈដោយមានគុណភាពនិងឥតគិតថ្លៃពួកគេក៏បានស្នើសុំក្រសួងការងារផ្តល់ស្ថិរភាពការងារក្នុងលក្ខខណ្ឌសក្តិថ្លៃថ្នូរនិងសមរម្យដោយស្របតាមច្បាប់ការងារដូចជាការចុះអន្តរាគមន៍ភ្លាមៗពេលមានបញ្ហាសិទ្ធិនិងលក្ខខណ្ឌការងារផ្តល់ប្រាក់ឧបត្ថម្ភអំឡុងពេលព្យួរកិច្ចសន្យាការងារជាដើមពួកគេក៏ជំរុញឲ្យរដ្ឋាភិបាលធានានូវការទទួលបានសេវាសាធារណៈនិងសេវាសង្គមដោយសមធម៌និងយុត្តិធម៌ដល់កម្មករទាំងក្នុងនិងក្រៅប្រព័ន្ធពីគ្រប់ស្ថាប័នពាក់ព័ន្ធ VOA មិនអាចសូមការអត្ថាធិប្បាយពីលោកមាសសុកសេងសានអ្នកនាំពាក្យក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានទេនៅថ្ងៃសុក្រនេះលោកផៃស៊ីផានអ្នកនាំពាក្យរបស់រដ្ឋាភិបាលថ្លែងថារដ្ឋាភិបាលបានបន្តជួយប្រជាពលរដ្ឋក្រីក្រនៅតាមមូលដ្ឋានតាមរយៈការទទួលប្រាក់ឧបត្ថម្ភពីរដ្ឋាភិបាលប៉ុន្តែលោកថារដ្ឋាភិបាលមិនមានលទ្ធភាពជួយប្រជាពលរដ្ឋបានគ្រប់គ្រាន់នោះទេរាជសព្ទកិច្ចមិនមែនចិញ្ចឹមតែគាត់មកក្រុមទាំងណាចិញ្ចឹមតែទាំងអស់បាទពីព្រោះទី1ថាត់នៅឯក្រៅប្រព័ន្ធគាត់មិនដែលបានបង់ពន្ធចូលរួមនៅក្នុងសព្ទកិច្ចរបស់ខ្លួនគាត់ផងហើយដល់ពេលគាត់ខ្វះខាតគាត់មកទៀមទាជាអ្វីដែលគាត់ចង់បានណាអាហ្នឹងយើងមើលពិចារណានៅក្នុងប្រជាប្រវត្តិរបស់ដែរសង្គមប្រជាធិបតេយ្យជំនាញកតាបកិច្ចចូលរួមមើលរាជរដ្ឋអភិបាលអាជីវិតគឺពន្ធដារនេះឯងហើយគាត់លាក់មុខទៅរស់ស៊ីមិនប្រកាសណាមិនដឹងអីទៀតមិនដឹងចំនួនប្រមាណចំណាយប្រមាណគាត់រងទុកវេទនាគាត់មកដាក់បន្ទុកលើរដ្ឋាភិបាលហើយរដ្ឋាភិបាលទទួលបន្ទុកថាគាត់ជាប្រជាពលរដ្ឋហើយធ្វើទៅតាមលទ្ធភាពដែលយើងមានមន្ត្រីច្បាប់នឹងតស៊ូមតិនៃអង្គការបណ្ដាញការងារស្ត្រីរួមរងគ្នាដែលចូលរួមក្នុងសេចក្តីថ្លែងការណ៍របស់អង្គការសង្គមស៊ីវិលអ្នកស្រីសេងចន្ទធូប្រាប់ VOA ថារដ្ឋាភិបាលគួរតែគិតគូរដោយមិនត្រូវប្រកាន់ថាការងារក្នុងប្រព័ន្ធឬក្រៅប្រព័ន្ធនោះទេគឺត្រូវតែផ្ដល់ជំនួយបន្ទាន់ក្នុងអំឡុងពេល COVID-19 នេះហើយមេភូមិមេឃុំឬចៅសង្កាត់នីមួយៗត្រូវតែចុះមូលដ្ឋានស្វែងរកអ្នកដែលមានជីវភាពក្រីក្រពិតប្រាកដជាជាងសួររកតែអត្តសញ្ញាណប័ណ្ណនិងសម្បត្តិអត្រានុកូលដ្ឋានក្នុងការផ្ដល់ប័ណ្ណក្រីក្រដែលមិនបានមើលលើការលំបាកជាក់ស្ដែងខ្ញុំយល់ថារដ្ឋគឺគាត់អត់អាចគ្រប់ដណ្ដប់អត់អាចផ្ដល់ជាសម្រាប់ជីវរដ្ឋទាំងអស់ឲ្យប៉ុន្តែថាសូមឲ្យផ្ដល់ទៅដល់ជីវរដ្ឋប្រកបដោយលក្ខអ្នកប្រកបរផ្លេចដែលគាត់អត់មានផ្ទះសោះហ្មងគឺគាត់អត់ទទួលបានអាផ្ដល់នឹងទេគេប្រាប់គេប្រាប់មកថាគាត់នឹងអត់មានទីលំនៅប្រកបអត់មានទីកន្លែងជាក់លាក់អញ្ចឹងគាត់អត់ទទួលបានទេលោកឈួរសុបញ្ញាប្រធាននាយកដ្ឋានសុខមាលភាពសង្គមនៃក្រសួងសង្គមការិច្ចអតីតយុវជននិងយុវនីតិសម្បទាថ្លែងថាចំពោះការផ្តល់ប្រាក់ឧបត្ថម្ភដល់ពលរដ្ឋក្រីក្រលោកមិនទាន់អាចបញ្ជាក់បានទេថាតើនឹងត្រូវបញ្ចប់ឬយ៉ាងណាសម្រាប់កម្មវិធីឧបត្ថម្ភសាច់ប្រាក់អំឡុង COVID-19 ដុំទី5លើកទី2នឹងត្រូវបញ្ចប់នៅថ្ងៃទី24ខែ6នេះ
ហើយយើងនឹងបន្តជុំទីលើកទី3ជុំទី5នៅថ្ងៃទី25ខែមិថុនានេះរហូតដល់ថ្ងៃ24ខែកក្កដាការផ្ដល់បន្តទៀតឬមិនបន្តគឺអាស្រ័យការសម្រេចរបស់ទីក្រុមប្រជាជាតិកម្ពុជាសង្គមបាទគួរបញ្ជាក់ថាកាលពីពេលខែមិថុនាឆ្នាំ2021រដ្ឋាភិបាលកម្ពុជាសម្រេចបន្តផ្ដល់ប្រាក់ឧបត្ថម្ភរយៈពេល3ខែទៀតគឺចាប់ពីខែមេសាដល់ខែមិថុនាដល់អ្នកធ្វើការក្នុងវិស័យកាត់ដេរទេសចរណ៍អាកាសចរណ៍ដែលរងផលប៉ះពាល់ដោយសារជំងឺ Covid-19 រដ្ឋាភិបាលក៏បានបន្តកម្មវិធីឧបត្ថម្ភសាច់ប្រាក់ដល់គ្រួសារក្រីក្រនិងងាយរងគ្រោះតាមរយៈប្រព័ន្ធបណ្ណសមត្ថៈដែលប្រជាពលរដ្ឋមានសម្រាប់ខែមិថុនានេះរាយការណ៍ពីរាជធានីភ្នំពេញខ្ញុំលាស់លីបលីប VOA